ខ្ញុំបាទសូមជម្រាបសួរលោកជីវិតាបាទជាសោតារាជួបគ្នាទីនេះទេហើយបាទសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីគោរពរាប់អានបាទបាទលោកអ្នកនាងជាទីមេត្រីលោកជីវិតាលោកជាអ្នកដែលធ្វើការនៅអាស៊ីសេរីយូរឆ្នាំមែនទេហើយក៏ជាឋានៈដឹកនាំរូបដែរហើយជាពិសេសលោកជាអ្នកដែលតាមដានស្ថានភាពនយោបាយនៅប្រទេសថៃនៅប្រទេសកម្ពុជាហើយនិងប្រទេសមួយចំនួនទៀតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍យ៉ាងដិតដាល់ហើយប្រធានបដដែលយើងលើកយកមកនៅពេលនេះគឺតកតងតនឹងដំណើរទស្សនកិច្ចរបស់ប្រធានគណៈបពើថៃ លោកនានៀងមួយចំនួនប្រហែលជាបានដឹងហើយថាគណៈបព្វភุท thái មានការផ្លាស់ប្ដូរប្រធានគណៈហើយមកដល់ពេលនេះគឺអ្នកស្រីផេថងឋានស៊ីណវ៉ាត់ដែលមានឈ្មោះក្រៅហៅថាអ៊ុងអ៊ីងដែលជាកូនស្រីបើរបស់លោកថាក់ស៊ីនខ្ល้ายទៅជាប្រធានគណៈហើយហើយគាត់នឹងមកបំពេញតួនាទីក្នុងកម្ពុជានឹងគឺនៅថ្ងៃច័ន្ទនិងថ្ងៃអង្គារដើមសប្ដាក្រោយនេះ តែមិនមែនជាទស្សនៈកិច្ចផ្លូវការឯណាមួយទេជាលក្ខណៈរវាងរដ្ឋនិងរដ្ឋទេប៉ុន្តែជាលក្ខណៈគណៈបកនិងគណៈបករវាងប្រធានគណៈបកប្រជាជនកម្ពុជាដែលជាបកកํานําន័យនៅកម្ពុជាអញ្ជើញគាត់ជាប្រធានគណៈបកភឿថៃមកកម្ពុជាដូច្នេះសម្រួលជាដំបងដល់ខ្ញុំមកចង់ជម្រាបសួរលោកជីវិតាថាតើគោលបំណងសំខាន់អ្វីខ្លះដែលអ្នកស្រីពេថងឋានឈិនវ័តមកតាមការអញ្ជើញរបស់លោកខុនសែននៅពេលនេះបាទបាទដោយតារាបានលើកឡើងហើយទស្សនៈកិច្ចនេះ ជាការអញ្ជើញតាមការអញ្ជើញរបស់លោកអតិតនយោបាយរដ្ឋមន្ត្រីហ៊ុនសែនបាទហើយដែលលោកបានទៅសួរសុខទុក្ខលោក Thaksin Shinawatra កាលពីថ្ងៃទី21ខែកុម្ភៈកន្លងទៅក្រោយពីលោក Thaksin បានចេញពីការខុំខាំងក្នុងមន្ទីរ8ក្រោយពីខុំនៅទីនោះរយៈពេល6ខែមកហើយយើង ហើយលោកលោកនយោលោកលោកខុនសានគឺជាមនុស្សទីមួយហើយដែលបានទៅຊ uosa ຕົកໂລកທັກສິນ呃នៅពេលពេលពេលនោះហើយຖືឲ្យគេអាចគិតថាការដែលលោកខុនសានទៅនឹងគឺក៏ជាសារមួយដែរក៏ជាសារនយោបាយປັບទៅលោកທັກສິນដែរថាແນ່ລົມដល់ពេលເນ ને ສອງກຸນខ្ញុំໃຫ້បាទສອງກຸນខ្ញុំໃຫ້ສອງກຸນການປັດទៅ អត់តំណាក់តំណងរាវិរងលោកថាក់ស៊ីននេះហើយលោកហ៊ុនសែននឹងមានជាមួយគ្នានឹងជាមិត្តភាពជាបងធွာនឹងអររយៈពេល32ឆ្នាំមកហើយហើយដូចនេះលោកថាក់ស៊ីនហើយលោកហ៊ុនសែនក៏មានចម្ពាក់គុណគ្នាទៅវិញទៅមកឆ្លោយទៅសំណួររបស់តារានេះគឺយើងប្រកាសណាការដែលជួយទៅនឹងអ្នកស្រីអ៊ុងអ៊ីងនឹងប្រធានគណៈបក ព្រះថៃបាទជាលក្ខណៈកណបៈកណបៈដើម្បីពង្រឹងកណបៈដូចជាក្នុងលិខិតរបស់អ្នកស្រីអ៊ុងអ៊ីងបានដាក់ចេញមកផ្សាយចេញមកហ្នឹងគឺថាដើម្បីពង្រឹងកណបៈកណបៈហើយនឹងរងសេដ្ឋកិច្ចបាទបាទនៅនៅក្នុងប្រទេសតံពីរបាទហើយជាការពិតណាស់ជាក៏យើងអាចមើលឃើញថាជាការរឹតបន្តឹងមធ្យភាពរវាង អគ្រួសារនៃត្រកូលទាំងពីរត្រកូលថាក់ស៊ីនិងត្រកូលហ៊ុនហើយអឺជាពិសេសនោះអឺលោកខុនសៃអឺនឹងដើរតួជាអ្នកបង្កលក្ខណៈឲ្យក្មេងចំនួនក្រោយក្មេងសកលក្រោយនៃនៃគ្រួសារទាំងពីរនឹងឲ្យមានវឌ្ឍនភាពកាន់តែល្អឡើងប្រធានអ្នកស្រីអ៊ុងអ៊ីងប្រធានគណៈបពើថៃគំរងការនំដាស្រុកថៃនឹងអាចនឹងខ្លាយជានាយករដ្ឋមន្ត្រីថៃនៅថ្ងៃខាងមុខដែរបាទ បាទចំណុចនេះគូអាចចាប់បរិមិត្រមែនតើលោកជីវិតាហើយនិងលោកណានៀងដោយលោកជីវិតាបានរៀបរាប់បំបញ្ញមិញនឹងហើយគឺថាតាកូលលោកហ៊ុនសែនឬមួយក៏យើងហៅថាតាកូលហ៊ុនជាតាកូលដែលមានទាំងលុយនិងអំណាចនៅកម្ពុជារីអាយតាកូលស៊ីណវ៉ាត់អីនោះវិញក៏ជាតាកូលដែលមានអំណាចហើយនិងមានលុយសម្បាលអំណាចដែរហើយតាកូលទាំងពីរនេះអ្នកនយោបាយចាស់ចាស់ជំនាន់មុនធ្លាប់ជាអតីតនាយករដ្ឋមន្ត្រីដូចគ្នា ហ uh, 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 um, uh, ើយឥឡូវនេះកូនរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតបានខ្លាយជានាយករដ្ឋមន្ត្រីបន្តវេនហើយហើយចំណែកឯអ្នកស្រីពេថងឋានឬមួយក៏អ៊ុងអ៊ីងនេះក៏ឡើងជាប្រធានគណៈបពើថៃដែរខ្ញុំចង់ងាកទៅចាប់អារម្មណ៍បកក្រោយបន្តិចវិញប៉ុន្តែអាចជាសាវតាដែលលោកអ្នកនាងចង់ដឹងខ្លាំងណាស់ថាតើ ទំនិញទំនងជិតស្និទ្ធរវាងលោកហ៊ុនសែនឬមួយក៏តកូលហ៊ុនរបស់គាត់ជាមួយនឹងលោកថាក់ស៊ីនហើយនឹងតកូលថាក់ស៊ីនហ្នឹងផ្ដើមចេញមកតាំងពីពេលណាអីដែរទៅលោកជីវីតាពិព្រោះថាបើសំបីតែនៅក្នុងលិខិតរបស់គណៈបព្វភឿថៃកាលពីថ្ងៃទី23កុម្ភៈហ្នឹងអ្នកស្រីអ៊ុងអ៊ីងខ្លួនឯងផ្ទាល់បានហៅលោកហ៊ុនសែនថាជាលោកពូដល់ល្អឯងទៅទៀតណាណាបាទអញ្ចឹងទំន្នាក់ទំនងហ្នឹងយ៉ាងម៉េចបាទស្រឡាញ់បាទជាទីគោរពស្រឡាញ់ទៅទៀតនោះបាទសំអញ្ចឹងបាទអឺ បាទតម្ក្នៈតំណងរវាងលោកហ៊ុនសែននិងលោក Thaksin នឹងមានរយៈពេល32ឆ្នាំហើយគឺចាប់ដើមនៅឆ្នាំ1992បាទបាទហើយនៅពេលនោះគឺក្រុមហ៊ុនរបស់លោក Thaksin ក្រុមហ៊ុនសីនវត្រាភាសាខ្មែរហៅសីនវត្រាក្រុមហ៊ុនទូរសាពមួយនៅសែលូឡាសែលូឡាស៊ុំ11កាលនោះលោកណានៀងបើនៅចាំមកបាទបាទហើយលោក Thaksin ក្រុមហ៊ុនរបស់គាត់ក៏មានក្រុមហ៊ុនទូរទស្សន៍ IBC ដែរ ប <caniser Zum voi> ានន um. uh ឹងច uh, uh, ាត uh, uh, oh, uh, uh, um, uh, uh, ់ផ um, uh, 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 ្ដើមនៅទីនោះអឺក្រ ாய் បោះឆ្នោតក្រ ாய் បោះឆ្នោតឆ្នាំ1993ហើយយើងដឹងហើយសូមជំរាបជូនឲ្យសង្ខេបនៅពេលនោះអឺគណៈបកហ៊ុនសីពេជ្រនិងគណៈបកប្រជាជនជាគូប្រជែងធំហើយគណៈបកហ៊ុនសីពេជ្រឈ្នះប៉ុន្តែគណៈបកប្រជាជនមិនព្រមអឺសុកចិត្តទេបានហើយក៏មានការប umbai គំរាមប umbai រត់នៅភៀកខាងកើត ហើយអ្នកដែលដឹកនាំប umbai រដ្ឋចង់ប umbai រដ្ឋនៅពេលនោះគឺអឺមានមេដឹកនាំមានចាក់កំពងបាទព្រះអង្គចាស់នៅរួមចាក់កំពងលោកសិនសែនសិនសុងជាដើមហើយប្រកាសណាស់ក៏តាមសេចក្តីរីការនានាក៏លោកហ៊ុនសែននៅពេលនោះក៏ដឹងលឺក៏អាចនៅពីក្រោយនឹងដែរអឺក៏ប៉ុន្តែនៅពេលដែលមានការចរចាទៅប្រទេសខ្មែរយើងនៅពេលនោះក្រយ៉ាបោះឆ្នោតនឹងមានអឺ ន <G> យ <Increased?" magnets> ោប <those> ាយរដ្ឋមន្ត្រី2បាទរដ្ឋាភិបាលក្បាល2នយោបាយទី1ទី2ក៏ប៉ុន្តែក៏ប៉ុន្តែនៅក្នុងរដ្ឋាភិបាលថ្មីហ្នឹងអត់មានអត់មានអឹមទួលនីតិរបស់ព្រះអង្គម្ចាស់ចក្រកំពុងដែលពេលនោះលោកនៅក្នុងនៅជាមួយគណៈបពវជនកម្ពុជាហើយក៏អត់មានតម្លាយអេសសម្រាប់គណៈលោកសិនសងបាទដូច្នេះហើយក្នុងគណៈហើយនឹងមន្ត្រីមួយចំនួនទៀតក្នុងគណៈបពវជន ដូចនេះអឺមួយឆ្នាំក្រោយមកគឺឆ្នាំ1994គឺមានរដ្ឋប្រហារមួយរដ្ឋប្រហារដែលរដ្ឋប្រហារប្រជាយ៍អូបាទរដ្ឋប្រហារហ្នឹងគឺដឹកនាំដោយប្រងចាស់រួមចាក់កំពុងនិងលោកសិនសុងសិនសែនឯហ្នឹងហើយអឺពេលហ្នឹងប្រជាយ៍គឺដោយសារដោយសារតបហ៊ុនសំពេចបានធ្វើអន្តរកម្មទន់ពេលនោះយើងដឹងថាតបភិកចាញ់ពលីចេញមកពីខេត្តប្រៃវែងតម្រង់មកទីកងក្នុងភ្នំពេញ បាននៅពេលដែលនាយករដ្ឋមន្ត្រីតាំងពីដឹងទៅការពីហ្នឹងគឺលោកហ៊ុនសែនអត់មានទ័ពអីច្រើនទេអត់មានទេមិនដូចឥឡូវរដ្ឋពលអ្នកនេះទេអមទ័ពអង្គរៈទ័ពខ្លួនណាណានិយាយឥឡូវនេះនៅពេលហ្នឹងប៉ងចាស់រ៉ានទិតហើយនឹងលោកហ៊ុនសែននឹងក៏ដឹងទ័ពហ៊ុនសេកក៏บ่ទៅទប់ទប់ទៅក៏អឺការពន់បងធ្វើរដ្ឋប្រហារនោះក៏បរាជ័យលោក បងចាស់ចាក់កំប៉ុងសិនសែងសិនថុកនេះមេមេធំធំហ្នឹងក៏ត្រូវបានចាប់ខ្លួនឃុំខ្លួនបន្តែលោកជីវិតតាមមានតកតងអីជាមួយនឹងលោកតាក់ស៊ីដែរចំនួនហ្នឹងបាទបាទចំនួននេះល្អណាស់អឺនៅពេលនោះការស្រាវជ្រាវរកឃើញថាក្រុមហ៊ុនរបស់លោកតាក់ស៊ីនេះកម្មគករបស់លោកតាក់ស៊ីនេះជាង10នាក់បាទຕົង14ទៅ15នាក់ត្រូវបានចាប់ខ្លួនដែរព្រោះថាកម្មគកទាំងនោះគេរកឃើញថាមានការចូលរួមក្នុងការធ្វើរដ្ឋបារាហ្នឹងដោយជាអ្នកផ្ដាច់ អឺអត្រួតពិនិត្យទៅលើទូរគបខ្សែទូរគបនៅក្នុងប្រទេសកម្ពុជានៅពេលនោះគឺក្រុមហ៊ុននឹងជាអ្នកលោកថាក់ស៊ីនឹងជាអ្នកមានការត្រួតត្រានៅក្នុងចរាចរណ៍គ្រប់គ្រងចរាចរណ៍ដូច្នោះគេឃើញថាគណៈកម្មការប្រមាណអ្នកនឹងជាង10 15អ្នកនឹងមានការពាក់ព័ន្ធដូច្នោះប៉ុន្តែពេលនោះលោកថាក់ស៊ីនៅស្រុកខタイនឹងគាត់មិនទាន់ ជ <kabo> ាគ <thamente> ណ <tool> ៈប <ttDownwei> <tool> ៉មេគណៈប៉អីទេគាត់ចូលជាសមាជិករបស់គណៈប៉តូចមួយក្នុងស្រុកថៃបាទហើយអឺលោកហ៊ុនសែនពេលហ្នឹងក៏មិនចាប់ទោះទៅអីដែរក្រោយពីលោកថាក់សិនថាខ្ញុំអត់ពាក់ព័ន្ធខ្ញុំអត់ដឹងដែរដូច្នេះលោកហ៊ុនសែនដើម្បីសម្រួលបើជួនកម្មកទាំងនោះទៅស្រុកថៃនឹងឯជារិលឹកទី1ដែលលោកថាក់សិនជិះពាក់គុណលោកហ៊ុនសែនបាទ ជុំមានព្រឹត្តិការណ៍អីទៀតដែលយើងអាចរាប់ថាជាការច្បពគុណរវាងមេរណំតាំងពីនឹងបាទលោកជីវិតាអឺតែកតងរឿងកព្កកម្មដុតស្ថានទូតថៃកាលពីលើកមុនឯហ្នឹងអាចមានពាក់ព័ន្ធជាបំលនយោបាយអីរវាងអ្នកទាំងពីរនឹងដែរទេបាទប្រកបណាស់អឺកព្កកម្មដុតស្ថានទូតថៃនិងដុតអាគីពាណិជ្ជកម្មនៅក្នុងនៅទីកងភ្នំពេញនៅពេលនោះហ្នឹងຖືឲ្យលោកហ៊ុនសែនច្បពគុណលោកថាក់ស៊ីនវិញអូបាទថាក់ស៊ីនហេតុអីនៅពេលហ្នឹងគឺអឺ យើងដឹងហើយក្រោយពីក្បោះឆ្នោតដើមទូសវັດឆ្នាំ1990ហ្នឹងប្រទេសកម្ពុជាការរីកចម្រើនខាងវប្បធម៌ខាងភាពយន្តអីអត់ស្អ្វីមានទេដូចនេះខ្មែរពលរដ្ឋខ្មែរចោះចិត្តមើលរឿងថៃមែនតើ។បាទរឿងថៃគ្របតណ្ដប់នៅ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 ស្រុកខ្មែរហ្នឹងហើយរឿងដែលល្បីមួយគឺរឿងផ្កាយប្រឹកបាទកាយប្រសុកដែលមាននាងខ្មែរយើងល្បីហៅថាតួតួតួស្រីមួយផ្កាយប្រឹកណាបាទ តែឈ្មោះនាងជាភាសាថៃឈ្មោះកົບសវណ្ណนั้นអឺគងយິງបាទហើយអឺមានកសែតមួយកសែតរយៈសម័យអង្គររយៈសម័យអង្គរនឹងបានចេញផ្សាយចំណងជើងខាងលើថាអឺដោយដាក់ quote សម្ងងសម្ដីរបស់នាងផ្កាយព្រឹកនឹងបាទថាបើចង់ឲ្យនាងមកសម្ដែងអឺពីបយន្តនៅក្នុងស្រុកខ្មែរលុះត្រាតែផ្ដាល់ អោយអង្គរវត្តន <ábär> ឹងទៅស្រុកថៃវិញប្រឹងអង្គរវត្តជារបស់ស្រុកថៃទេហើយការអត្តបទកសែតនឹងធ្វើឲ្យពលរដ្ឋខ្មែរខឹងសម្បាមែនតើបាទខឹងសម្បាមែនតើទាំងលោកនយោបាយរដ្ឋតីហ៊ុនសែនពេលនោះដែរលោកខឹងចឡោតតោតងលោកខសាយឡើងអ្នកដែលបានតាមដានរឿងហ្នឹងចាំហើយលោកនយោបាយរដ្ឋតីហ៊ុនសែននៅពេលហ្នឹងថានាងផ្កាយព្រឹកនឹង គ្មានតម្លៃស្មើនឹងស្មៅនៅក្បែរអង្គរវត្តផងដូច្នេះក <texting accident> ៏បាច់ចូលមកអីអីចឹងក៏លោកមានប្រសាទច្រើនទៀតបាទក្រោយពីលោកបានមានប្រសាទនឹងហើយមិនយូគបកម្មអាចកើតឡើងក្រមវិទ្យុជនខ្មែរផ្នែកច្បាប់ជាតិនយមហើយក៏មានអ្នកឱកាសនយមដែរមិនថាជាតិនយមអ្នកឱកាសនយមណាស់គ្នាទៅស្ថានទូតវៃស្ថានទូតដុតស្ថានទូតនៅពេលនោះហើយនាំគ្នា ជាទីស្ថានតូតក៏ដុតអាគីពាណិជ្ជកម្មនៅស្រុកថៃរហូតលែងលែងអាញាធោលែងអាចគ្រប់គ្រងបាននៅពេលហ្នឹងលោកថាក់ស៊ីនជានាយករដ្ឋមន្ត្រីថៃហ่าបាទព្រោះឆ្នាំ2003ណា2003លោកថាក់ស៊ីនជាប់នាយករដ្ឋមន្ត្រីពី2001ដល់2006នៅពេលហ្នឹងលោកថាក់ស៊ីនបានប្រាប់មកលោកហ៊ុនសែនថាត្រូវលោកត្រូវតែបញ្ឈប់អឺ ចាប់នេះថាបញ្ឈប់បញ្ហានេះជាបន្តគលោកឲ្យអសាននាវត្ត1ខែដើម្បីបញ្ឈប់អង្គើហឹងសាកពកម្មប្រឆាំងនឹងផលប្រយោជន៍ថៃហើយហើយអឺបើមិនអញ្ចឹងទេបើមិនអាចក្នុងរយៈពេល1ខែទេលោកថាក់ស៊ីនថានឹងបញ្ជូនយន្តហោះឲ្យនឹងកងកងដូនពិសេសថៃមកចម្លៀសប្រជាជនថៃឲ្យនឹងមន្ត្រីស្ថានទូតថៃអសុំបិច្ឆាធាននៅពេលនឹងនៅពេលដែលកំពុងដុតអឺដុត ស្ថានទូតថៃនឹងឯអក្សររិជទូតថៃរົດផ្លោះលបងបាទរົດផ្លោះលបងស្ថានទូនទៅក្រោយហើយឡើងកណូតព្រោះស្ថានទូតថៃនៅជាប់នៅតាឡេបាសាក់អញ្ចឹងណាបាទហើយរត់គេចខ្លួនបាទហើយអឺលោកចុងបញ្ចប់ទៅគឺលោកនយុរមត្រៃហ៊ុនសែនសំតោលោកថាក់ស៊ីនហើយធន ೀಯ សងទាំងអស់ តាមសក្តីរាយការណ៍ប្រមាណ50លានដុល្លារនឹងការដុតបំផ្លាញអានឹងហើយដើម្បីដើម្បីបង្ហាញថាអញ្ញាថោះថៃមិននៅពីក្រោយកឧបកម្មនឹងទេអឺអញ្ញាតតុលាការបានចាប់កាត់ទោសអ្នកដែលចូលរួមជាង100នាក់ក្នុងនោះមានលោកមុំសណងដោដែរបងសណងដោក៏ត្រូវចាប់ទៅជាប់ពន្ធនាគារមួយរយៈដែរ ហើយដោយសារចោទថាលោកម៉មសំណងដូរនឹងគាត់ផ្សព្វផ្សាយអឺព័ត៌មានមិនពិតបាទអរគុណខ្ញុំសូមបញ្ជាក់មួយទៀតគឺអ្នកកសែតអ្នកកសែតអឺអឺនេប៉ូនីជូរបបរាស្មីកម្ពុជាដែលបាយជាអ្នកផ្សាយរឿងនឹងហ្នឹងក៏ត្រូវចាប់ខ្លួនដែរហើយលោកសារភាពថាលោកផ្សាយនឹងក៏ជាពីចាមអារាមដូច្នេះជារឿងនេះទាំងស្រុងនៅស្រុកថៃឥឡូវវិញ គឺគេបានខំគេស្រាវជ្រាវហើយនាងផ្កាយព្រឹកក៏បានប្រកែកហើយប្រកែកទៀតថានាងមិនដែលបាននិយាយហើយគាត់គេបានស្រាវជ្រាវទៅមើលមើលអាបារូលអត្តបទនានាតែគニーនាងសភីហ្នឹងគេគឺអត់ឃើញមានមិនដទើលើ បាទអព្ភុនលោកជីវិតានេះជាសាវតាររឿងដែលយូរមានជាយូរមកហើយដែលជොបច្បពវគ្គវិញ្ញរវាងបំលនយោបាយរវាងឋានដឹកនាំនៃប្រទេសទាំងពីរហ្នឹងហើយចំណុចចំក្រោយដែលយើងគួរចាប់អារម្មណ៍ដែរហ្នឹងគឺថាវិវត្តក្រោយៗមកទៀតពេលដែលមានការដែលគេធ្វើរដ្ឋបហាហើយហ្នឹងខាងលោក ថាក់ស៊ីនខ្លួនឯងឲ្យនៅបងអូនស្រីរបស់គាត់អ្នកស្រីជាងលាក់ឯហ្នឹងតាមសេចក្តីរាយការណ៍នានាហ្នឹងបាននឹងដឹងថាមានការជួយសម្រួលខាងមែនតែនពីរដ្ឋាភិបាលលោកហ៊ុនសែនហ្នឹងដើម្បីឲ្យគាត់អាចចេញទៅក្រៅប្រទេសបានតាមប្រទេសកម្ពុជានឹងឯងហើយកម្ពុជាក៏ខ្លាចទៅជាជំរររសម្រាប់ជនភៀសខ្លួននយោបាយរួមមកសកមសកម្មជនអលកហមរបស់ថៃដែរមានច្រើនករណីណាស់ដែលយើងបានដឹងដោយសារតែពេលវេលាខ្លីទៅហើយខ្ញុំចង់សួរសំណួរទៅកាន់ជីវិតជីវតាជាចុងក្រោយមួយទៀតទេថាតើ អត់តំញាក់តំងអទាំងលក្ខណៈជាគ្រួសារផងជាលក្ខណៈកណបៈឯនឹងផងរវាងអលោកខុនសាយនិងលោកថាក់ស៊ីននេះអាចថាគង្គវងជាអមតៈដែរទេមើលទៅលោកជីវិតាបាទបាទអមមុននឹងឆ្ល ாய் សំណួរនេះខ្ញុំចង់អសុំនយោជមួយតិចបើតកតងនឹងកណបៈប្រចាំងឬក៏សកម្មជួរកណបៈប្រចាំងនៅក្នុងស្រុកថៃបាទហើយនៅក្នុងយើងដឹងហើយតំញាក់តំងនេះតើអាចមានផលប៉ះពាល់យ៉ាងម៉េច យើងអឺកណៈដោយខ្ញុំបានជម្រាបអំបញ្ញមិញកណៈបពើថៃហើយអ្នកស្រីអ៊ុងអ៊ីងជាប្រធានកណៈប៉ានឹងអាចជានាយករដ្ឋមន្ត្រីថៃដូចនេះអឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាំបាច់ណាស់ចង់បានរដ្ឋាភិបាលណាមួយដែលមានតំណងល្អជាមួយរដ្ឋាភិបាលកម្ពុជាហើយហើយឥឡូវនេះអនុហើយផលល្អណាស់នយោបាយនឹងស្រុកថៃហើយនៅយើងដឹងហើយនៅក្នុងស្រុក សម័យមើលប្រសិនបើស្រុកថៃជាប្រទេសមួយផ្ដាច់ការខ្លាំងមែនតើມັນអាចអនុញ្ញាតឲ្យសកម្មជនបពប្រឆាំងអ្នកជ្រោកកោននយោបាយទៅនៅស្រុកថៃទេអឺມັນអាចនៅស្រុកថៃបានទេតើសកម្មជនប្រឆាំងជនភៀសខ្លួននយោបាយនិងអង្គការសិទ្ធិមនុស្សអីដែលសកម្មជនសិទ្ធិមនុស្សដែលរត់គេចពីស្រុកការការធ្វើទុកបុកម្នេញនៅនៅកម្ពុជាតើរត់ទៅទីណាទៅវៀតណាមទៅឡាវឬទៅណាມັນអាចទៅណាបានទេ ប្រទេសដែលអាចនេះបានមានតែប្រទេសកូរ៉េគឺជាចន់ហោះដូចនេះមានតែថៃមួយដែលអាចនេះបើសិនជាថៃមួយត្រូវអឺត្រូវរូវគ្នាជាមួយខាងកណបប្រជាជនកម្ពុជាកម្ពុជាបច្ចុប្បន្ននេះប្របាកនឹងរកកន្លែងនៅទៀតហើយសម្រាប់កណបប្រជាឆាំងស្រុកថៃជាយូរឆ្នាំជាច្រើនទសវត្សរ៍មកហើយมันមិនមែនมันមែនសម្រាប់តែប្រទេសខ្មែរទេនៅប្រទេសជិតខាងជាច្រើន ដោយវៀតណាមឡាវប្រទេសมาเลเซียភូមាក៏បានរត់ទៅច្រកកោនស្រុកខタイដែរពីការធ្វើតកបង្មឹងនយោបាយបាទទាំងមានអ្នកទៅតស៊ូដើម្បីរំដោះជាតិទៀតយើងឧទាហរណ៍នៅវៀតណាមយើងដឹងហើយលោកហូជីមិញតើជាបៃដាជាតិរបស់ប្រទេសវៀតណាមនឹងក៏បានរត់ទៅច្រកកោននៅស្រុកខタイដែរផ្ទះរបស់គាត់នៅមាននៅឡាវឯនៅខេត្តនគរភ្នំជាប់ព្រំដែននៅឡាវនៅពេលនៅលោកឈូជីមិញបានរត់ទៅ អឺយោធស្រុកថៃធ្វើជាទីតាំងដើម្បីបង្កនៅកម្លាំងតស៊ូប្រឆាំងនឹងអណានិគមរបស់បារាំងហ្នឹងហើយខ្មែរយើងជំនាន់វៀតណាមគ្រប់គ្រងប្រទេសកម្ពុជា10ឆ្នាំហ្នឹង79ដល់89ហ្នឹងក៏បានទៅកកកើតតបនៅក្នុងតំបន់នៅព្រំដែនថៃមានការឧបត្ថម្ភគ្រប់គ្រងពីថៃហើយនឹងក្នុងស្រុកខ្មែរហ្នឹងទៀតបាទដូច្នេះអឺដូច្នេះមិនស្ូវជាល្អទេសម្រាប់អ្នកប្រឆាំងនឹងក្នុងស្រុកថៃ កសតថ្ងៃចម្លោសនួរថាតើខ្លាចទៅជាមិត្តភាពរវាងលោកហ៊ុនសែនលោកថាក់សិនគ្រូសៅលោកអាចិអមតៈទេខ្ញុំនៅវ័យជាអមតៈទេបាទហើយយើងដូច្នេះឧទាហរណ៍មួយនៅពេលដែលអ្នកអៅកំហូមរបស់ថៃលោកវ៉ាន់ជលើមបាត់ខ្លួននៅស្រុកខ្មែរហ្នឹងក៏គេយល់ឃើញថាលោកលោកហ៊ុនសែនជួយចាប់ សងសាយជួយចាប់បញ្ជូនមកឲ្យលោកប្រយុទ្ធច័ន្ទឧចារដើម្បីយកចិត្តច័ន្ទឧចារដែរហើយអアルហុមគឺជាអ្នកគណត្រូលថៃបើលោកថាក់សិន